បងអូនថ្ងៃនេះធ្វើឡាបសាច់ជ្រូកអាំងនៅសល់ម្ដុំតាមពិតភាសាឡាបយករបស់គេមកប្រើបងប្អូនយើងមានតែញាំមានតែភ្លាហើយសាច់ជ្រូកវានៅសល់តែម្ដុំហ្នឹងក៏ធ្វើឡាសាញ៉ាឲ្យពុកឲ្យកូនគេទៅពីព្រោះអីវានៅសល់ម្ដុំហូបគ្នា3នាក់វាអត់គ្រាន់ខ្ញុំខ្ជិលអាំងទៀតហើយខ្ញុំហាន់សាច់ចឹងទៅខ្ញុំមានខ្ទឹមប្រាំងពណ៌ក្រហមបងប្អូនដាក់ខ្ទឹមសខ្ទឹមក្រហមអីតាមបងប្អូនចូលចិត្តទៅហើយខ្ញុំដាក់ក្រូចឆ្មាមកច្បល់ចុះច្បល់ឡើងដាក់ស្ករបន្តិចខ្ញុំអត់ប្រើម្សៅស៊ុបប៊ីចេងទេដោយសារអីដោយសារខ្ញុំប្រឡាក់សាច់ខ្ញុំប្រើប្រេងខ្យងហើយវាមានជាតិហើយខ្ញុំត្រូវការដាក់ប៊ីចេងទៀតទេដាក់ទឹកត្រីដាក់ម្ទេសហុយអីថែមចឹងទៅញ៉ាំហើយមកនិយាយហូរទឹកមាត់អង្ករលីងអានឹងអង្ករលីងចោលទេហើយអាជីងកាមហើយជីអីនឹងបងប្អូនដាក់ទៅឲ្យវាឈ្ងុយឈ្ងុយទៅហើយដុតឡាសាញ៉ាឲ្យពងកូនគេទៅខ្ញុំមួយចានរួចមួយពេលខ្ញុំមកហូបបាយទេបងប្អូនតែប៉ុណ្្នឹងរួចហ៎និយាយចង់ហូរទឹកមាត់ទៀតចឹងមានតែប៉ុណ្្នឹងឯងបងប្អូនហើយនេះងាយស្រួលស្រួលអញ្ចឹងដូចខ្ញុំបញ្ជាក់ចឹងអាឡាបហ្នឹងយករបស់គេមកប្រើណាបងប្អូនយើងប្រើញាំយើងប្រើភ្លាហើយបន្ទាប់មកខ្ញុំដុតឡាសាញ៉ានេះហើយហើយនេះម្ហូបខ្ញុំម្ហូបពុកសុវណ្ណហើយសុវណ្ណ